ដល់ស្ថាគារវត្តរតនារាមក្នុងក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់អើយសូមអនុមោទនាអនុមោទនាបងព្រះស្ដាមេត្រីស្រីពូជសុភាព្រះអង្គប្រាស់កាលណាបានស្ដាប់ធម៌នៅប្រកោះហូរចេញពីពុទ្ធអស់អង្គក្នុងការនោះសូមឲ្យកំចាត់ទៅកលេសនេះសម្រាប់សពតាទាំងអស់គ្នាទៅកាន់ព្រះនិព្វានលោកអើយសូមអនុមោទនាអនុមោទនារីករាយអ្នកអង្គការបណ្ឌិតជារតនាលោកជំទាវអ្នកអង្គការលិហិរតនាបានកសាងបោដ្ឋាគាររួមនឹងពុទ្ធបរិស័ទជុំទិសទីទាំងអស់លោកអើយសូមអនុមោទនា សាធុសាធុសាធុ យាបងខន្តិមានមូលមកមកសេរីវុធីបយ៉ាងមង្គលក្នុងទឹកដីកម្ពុជាវត្តមង្គលសបាយអស់ការទាំងដៃពិតប្រកបមែនអូនបើពិតដូចមកកត់ថាមានអីជាមិនទូល សាធុមានជ័យ បាទសូមលើកលើក ពុទ្ធបរិស័ទមុនអញ្ជើញមកច្រើនមែនទែនបាទហើយឥឡូវដល់ម៉ោងហែហ្នឹងហើយដុំសីមាជំវិញព្រះវិហារនិមិត្តដុំសីមាបាទបងប្អូនពុទ្ធបរិស័ទញាតិមិត្តចិត្តឆ្ងាយត្រៀមហ្នឹងហើយចូលរួមហែពីចម្ងាយបាទចូលរួមហែពីចម្ងាយទាំងអស់គ្នាឲ្យចូលរួមអនុមោទនាជ្រះថ្លានៅបុណ្យបញ្ចុះខន្ធសមាវត្តនៃរតនារាមខេត្តពោធិ៍សាត់នេះទាំងអស់គ្នាបាទ ចាគុមា អេកេជាអរិសវន្តោបតវំពភិសតាំងតាំងនមសាមិសវណ្ណំបតវំពភិសੰ បាទនៃការហែជំវិញព្រះបទុមចេតិយហើយនឹងហែជំវិញព្រះវិហារបាទ ធម្មេទេទេនមោមេចមង្បាលយន្តធម្មតពោធានំ មាតុពោទិយានមោវិមុតតានមោបរតੰកត្វាបរោចរតិ អេសនាអបេតយញ្ចឧបេករិ ទីមហតតុអណោ បឋមំបតិយសាតាំងតាំងនមសាមិអរិសុបណ្ណំបឋមំបតិយសੰតយញ្ច ខ្សែពីក្រោយវិញទៅណា យេក្រមនាវេតឧតាបឋមេតមេ ពុទ្ធបរិស័ទខ្ញុំពាក់កណ្ដាលខែ3មុំបាទបាទប៉ុនហើយទៅវិញបាទបាទអញ្ជើញហើយទាំងអស់គ្នាបាទណាលោកគ្រូទៅបាត់ហើយគាត់នេះអាបង្ហាយជំវិញព្រះបទុមចេតិយអូយមើលកប់ពពកពុកម៉ែបងប្អូនអើយបាទតើអើយពុទ្ធបរិស័ទចិត្តឆ្ងាយមកថ្ងៃទី1បាទថ្ងៃទី1ជើញមកច្រើនមែនទែនទាំងពុទ្ធបរិស័ទដែលមិនបាននិមន្តនឹងអញ្ជើញមកបាទអាចអនុមោទនាជ្រះថ្លានៅការដង្ហែដុំសីមាជំវិញព្រះវិហារឲ្យបង្អោនចិត្តជ្រះថ្លាពីចម្ងាយចំពោះអឺព្រះបទុមចេតិយក្តីបាទនេះពិតជាស្រស់ស្អាតបាទនេះគឺជាទុំចេតិយមួយដែលបូជាចំពោះព្រះពុទ្ធបរមគ្រូនៃយើងគឺព្រះសម្មាសម្ពុទ្ធបាទហ្នឹងហើយព្រះសម្មាសម្ពុទ្ធទាំងបងប្អូនពុទ្ធបរិស័ទញាតិមិត្តជិតឆ្ងាយបាទអញ្ជើញមកច្រើនថ្ងៃនេះបាទក្តៅបន្តិចតែក្នុងចិត្តត្រជាក់ដោយសារជ្រះថ្លាចំពោះវត្តអារាមណាដែលកន្លែងគួរជាទីជ្រះថ្លាក្រៃលែងបាទឥឡូវនេះ4ដង្ហែជុំវិញព្រះបទុមចេតិយបាទចិត្តបានមកជុំហើយពុកម៉ែបងប្អូនបាទបានមកជុំហើយបាទនេះឥឡូវនេះអ្នកអង្គការបណ្ឌិត ជារតនានិងលោកជំទាវកំពុងតែដង្ហែអឺនិមិត្តសីមាជំវិញព្រះបឋមចេតិយបាទហ្នឹងហើយរាងធ្ងន់ទេអុកញ៉ាមដិតបែកញើសប្រាប្រាហើយលោកជំទាវបាទហើយពុទ្ធបរិស័ទហ្នឹងហើយក្តៅពេកចេញមកអត់អស់ហើយបាទច្រើនបាទហើយមិនដឹងបាត់លោកគ្រូតាណាឥឡូវនេះក្បួននឹងហើយឆ្ពោះទៅកាន់ព្រះវិហារបាទពុកម៉ែបងប្អូនបាទបាទពុទ្ធបរិស័ទ ស្រកតិច ចេញមកច្រើនមែនទេ នឹងលេងខ្លះ ហើយសុំឈរកដាលមួយ បាទ ពុទ្ធបរិស័ទច្រើនមុនចេញមកបាទនេះនេះនេះអាច្រើនណាស់នេះដុំសេមាបាទដឹងម៉ានគីឡូបាទអ្នកអ្នកលីចង់ទុនជង្គង់អាងន់ទេបងងន់ងន់ណាអីណាសបាយណាអាសបាយចេះស្លាងអស់គ្នាបាទសាធុអាច្រើនពុទ្ធពុទ្ធបរិស័ទនៅបាទនៅលើកំពូលព្រះវិហារអូនៅលើខឿនជំវិញព្រះវិហារច្រើនមែនទេអើមកអ៊ំក្តៅក្តៅកាយតែសុបាយចិត្តមែនទេមកអ៊ំបាទក្តៅកាយតែសុបាយចិត្តបាទហ្នឹងហើយហើយបងធំប្រចាំខេត្តបាត់ដំបងក៏អញ្ជើញមកដែរបាទហ្នឹងហើយហ្នឹងហើយហើយមើលមានពាក្យគាថាពុទ្ធភាសិតបរោះបរោះបាទដាក់នៅក្នុងវត្តគួរជាទីជ្រះថ្លាក្រៃលែងបាទនេះអឺវាដល់ណដ្ឋិសន្តិបារាំងសុខាងបាទពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយបាទអញ្ចឹងសុខណាណាស្មើដោយព្រះនិព្វានហ្នឹងមិនមានបាទមានតែព្រះនិព្វានទេតែបានសុខពិតអាអើបាត់លោកគ្រូណាបាត់ហើយបាទឡាយដល់ថាតបាយបាទហើយនេះអីគេអសេវនាជាពេលលានណាំងបាទបណ្ឌតានអសេវនាជាពេលលានណាំងការអាមិនសេពគុបបុគ្គលពេលជាមង្គលដល់ឧត្តមការសេពគុបបណ្ឌិតជាមង្គលដល់ឧត្តមបាទបាទអនុមោទនាហ្នឹងហើយអើដឹងលោកគ្រូអញ្ជើញដល់ណាហើយទេលោកគ្រូហើយពុកម៉ែបងប្អូននេះសុបទោសម៉ែបងប្អូនបង្អោនចិត្តចេះថ្លាងអស់គ្នាណាបាទបាទអូយអូយបុកសត្វលោកហើយបុកសត្វលោកអើយ ចាទុកក្នុងក្រាំងមៀត ពុទ្ធបរិស័ទ ដៃគុណអ្នកអង្គការបណ្ឌិតជារតនាលោកជំទាវជារតនាតែលោកបានបំពេញហើយជាមហាកុសល បាទអញ្ចឹងពុកម៉ែបងប្អូនសូមតាំងចិត្តអនុមោទនាជ្រះថ្លាពោះរោងអបោសថាគាដែលអ្នកញ៉ាលោកញ៉ាបណ្ឌិតជារតនាលោកជំទាវពុទ្ធបរិស័ទចិត្តឆ្ងាយបានការកសាងនៅក្នុងទឹកដីវត្តនីរតនារាមខេត្តពោធិ៍សាត់បាទដែលមានព្រះចៅអធិការពនាមបងជាសានបងជាកំសានបាទនៅកន្លែងលុបបាទបាទនេះគឺទិដ្ឋភាពផ្នែកខាងក្នុងពិតជាស្រស់ស្អាតបាទព្រះទុំចេតិយផ្នែកខាងក្នុងបាទចាំពុកម៉ែបងប្អូនដែលកំពុងទស្សនាស្ដាប់បានទេបាទការថាតបាយរបស់ខ្ញុំកាលណាខ្ញុំបាទពិតជាស្រស់ស្អាតព្រះវិហារមានតែមួយអង្គទេបាទព្រះវិហារខុសគេបាទព្រះវិហារវត្តនីរតនារាមខេត្តពោធិ៍សាត់គឺមានព្រះតែមួយអង្គគត់បាទអត់មានដាក់ព្រះពុទ្ធច្រើនអង្គទេមូលហេតុនៃការដាក់ព្រះពុទ្ធតែមួយអង្គនេះក៏មានទស្សនវិស័យគិតគូរឆ្ងាយបាទហ្នឹងហើយអញ្ចឹងបងប្អូនចង់ដឹងពីអត្ថន័យថាអូបងសុំទោសអឺបុកនេះអា តពាំងសាធុសាធនមោទយាមិតវិសៈអបរាធធម្មតមេតេឧកាសវិរតយេសកតាំងកកវិសៈពាំងអបរាធំទេឧកាសកមាមិភន្ទេឧកាសកមាមិភន្ទេឧកាសកមាមិភន្ទេវន្ទាមិភន្ទេសៈពាំងអ បរាធំ ធម្មតមេភន្ទេនយាកតាំង ណាអនុមោទិតាពាំងសាមិមាកតាំងបុញ្ញងវៃខាងពាតពាំងសាធុ សាធុអនុមោទនាមីអនុមោទនាអត់មកមិនអាចារ្យខំមើលមកអមរា នាព្រះវិសាលនិមិត្តសីមាបានចូលក្នុងបោស្រាគីហើយសូមអនុមោទនា នេះដុំនិមិត្តសីមាបានមកដល់ក្នុងព្រះវិហារបដាបដាពុកម៉ែបងប្អូនបាទឯដំដិតលោកជំទាវពុទ្ធបរិស័ទញាតិមិត្តចិត្តឆ្ងាយក៏បានអញ្ជើញចូល ពុទ្ធបរិស័ទចេញមកច្រើនមែនទែន មួយលំអនៅក្នុង បាទបាទ យកในការការសូមជើញអឺចូលគៀនខាកកាសិនតែយើងរៀបចំមិនអត់ហើយអញ្ចឹងសូមរៀបចំសិនតែនិមិត្តឡើងតគ្នាមក តនោះតនេះ សូមនិយាយឡើងមកហើយបងប្អូនយើង នេះគ្រូចេញមកដល់គ្រូ ជួយជួយទុកគ្នាមកទៀត ណាលោកគ្រូកាន់លង អឺបានស្អីបាទជើញមកទៀតបាទបងអ្នកស្អីក៏កត់បាទ ហើយនេះលោកគ្រូកាន់លងបាទស្ទូងទូងស្គរជ័យអីស្គរអីអត់ដឹងដែរហើយលោកគ្រូ រៀបសួរ បងប្អូនមានចម្លែកទេព្រះវិហារ អើឥឡូវ វត្តនៃរតនារាម ឲ្យចៅនេះ ខេត្តពោធិ៍សាត់ ថ្ងៃឥឡូវឥឡូវ មានព្រះ ជើងសិនហី ពុទ្ធបដិមាករតែមួយអង្គគត់បាទ ជើញមកជួលរួមប្រកែនចហាន់លោក បាទ ទី2ខែ ចឹង ទៀតមក តាមការលើកឡើងបកស្រាយ បាទ អឺ អត់យកទៀត នៅការដាក់ អឺថ្ងៃ21មកដល់ បរិមាមួយអង្គក៏មានអត្ថន័យច្បាស់លាស់ ទី2 បា ខែ ទ ប្រកែនចហាន់ហ្នឹងបាទបាទ អត់ចង់ឲ្យមានព្រះអង្គច្រើន ខ្ញុំពេទ្យនិយាយមួយចាស់មើលជំងឺមើលអីកាំ អូ ពេទ្យនេះនេះហើយនៅនឹកទៀតហ្នឹងហើយ បាទ បាទមានឲ្យដាក់កន្លែងគៀនគៀន មកដល់ពេញ កន្លែងនេះកន្លែងប្រសងគង់ សិនមកពីសៀមរាបបានមកនេះ មកនេះមកពីណាតពោះថ្ងៃទី3សំ ល្ងាចថ្ងៃទីទីទី1ព្រឹកឡើងប្រកែនចហាន់ នេះនេះនេះ និយាយតែប្រហែលម៉ាត់ទេណាឥឡូវមនុស្សពេញដោយសារតែយើងខំនិយាយ បាទនិយាយត្រូវមកវិញនិយាយត្រូវ ឥឡូវអុំអាចារ្យគាត់ ហើយនេះលោកគ្រូនៃអង្គញា គាត់ថាតែតាមផង ហើយ ក្រោមនោះប្រើស្រួល បាទ និមិត្តសីមាជំវិញព្រះវិហារបែកញើសបដាបដាបាទប៉ុន្តែក្នុងចិត្តពុទ្ធបរិស័ទពិតជាសប្បាយរីករាយក្នុងការហែក្នុងការចូលរួមកម្មវិធីបុណ្យបាទ ដាក់ដាក់ ញ៉ាំដិតជារតនា បាទបាទសាធុសាធុ ពុទ្ធពិតជាធ្វើបានស្អាតហើយមានឆពន់រាំងសីនៅពីក្រោយបាទ អូគេសេពីទេមកបានណា បាទ សូមមកដល់ព្រឹកមិញ ចោតពោកុំចោតចោត បនចប់កុំចោតខ្ញុំមានកញ្ជែងគុណលោកមកគុំនៅក្រៅ បងប្អូនមើលផ្កាពុទ្ធបរិស័ទរៀបចំបូជាថ្វាយ នៅដល់ចប់លោក អពោះ ណាក៏ ពុទ្ធបដិមាក្នុងរោងអបោសថាគារនៃវត្តនិរតនារាមខេត្តពោធិ៍សាត់បាទចឹងបងប្អូនដែលមិនបានអញ្ជើញមកចូលរួមក៏អាចមកអនចិត្តជ្រះថ្លាពីចម្ងាយណាបាទ អរគុណលោកគ្រូ សាធុសាធុ ពុទ្ធបរិស័ទមកច្រើនមែនទែនមានប្រសង់មានបាសកបាសិកាយ៉ាលោកចា រេននេះទុកអត់ទេវាចុកធម្មតារបស់វាចឹងមានហេតុយូរហើយចិត្តរឿងយើងបាទសាធុបាទបាទបាទ មានខំមកចាំបាទបាទបងសូមចុចឲ្យខ្ញុំ អរគុណសាធុបាទ សុខបាយទេទូ ណាអី ស្មានតាមពេកគ្រូរហូត អើ ទៅជាធំហើយឥឡូវទៀតនឹកលោកគ្រូបានស្ដាប់គ្រូសន្ទនាពធប្រហែលថ្ងៃ ណាគង់វត្តណាទៀត អឺអានៅប្រទេសមានជ័យតែពីដើមធ្លាប់នៅភ្នំពេញ ណា ដល់យូរនៅ មកពីមកដល់ហ្នឹងពីព្រឹកមកបាទមកពីសិលនេះ អូ នៅភ្នំពេញ ចឹង ខ្ញុំថា ចុងខែបានមក អូមកនេះច្រើនអត់មកប៉ុន្មានអ្នក មកថ្ងៃ អញ្ចឹងហ៎ ពេលណាមក អត់ទេ ទៅមកយូរ តែមកយូរដែរ ទូពុលអានគំធំទូនេះមកដល់មួយ ញោមត្រីមកទៅជាតិមក យកមក ថាចង់ជួបសុជាតិ អឺថ្ងៃថ្ងៃទី2យកសជាតិមកប្រគេនចហាននេះ បងជួយស្នាខ្ញុំគ្រូឲ្យធ្វើបោអីមួយឥឡូវនេះពេកសុជាតិថ្មីនេះថាអេទៅតែគាត់អត់តទទួល អ បាទសូមឲ្យសុជាតិខ្លាយទៅទៅជាលោកឪពុក សាធុសាធុ អរគុណច្រើនណាស់ ណែសាធុសាធុ អត់ជាតិទេ ហើយអញ្ជើញឲ្យហើយថ្ងៃទី2ខែ4ណាទី2ខែ4យកសជាតិ ពុទ្ធបរិស័ទ ហានហ្នឹង អញ្ជើញមកច្រើនមែនទែនបាទ ខ្ញុំចូលឆ្នាំ តែនៅក្នុងព្រះវិហារ ណា អត់សូវក្តៅទេដោយសារ បាទ ហើយយើងបើកទ្វារទាំងអស់ 21នេះ ចោលឲ្យស្រួលបាទ ពេញហើយទៅសៀមរាប ចឹង ចេញពីសៀមរាបមកដល់នេះងាកថ្ងៃ10ថ្ងៃទី1ព្រឹកឡើងប្រគេនចហានប្រសង់លើនេះបាទ គ្រូជំរាបសួរ បាទ នេះគឺជា បាទ ទាំងគំនូរផ្សេងៗនៅក្នុងព្រះវិហារបាទ អត់បានមកគុំខ្ញុំក៏តែឆាប់អត់បានហ៊ានថា បាទសាធុសាធុសាធុ តែបានជួបខ្លះទៅអត់ បាទ បានចាគ្រូសុខសប្បាយគ្រូ បាទអត់អី ជើញទៅវិញថ្ងៃណា អឺដើមខែ4មកទៅវិញ ណាទៅចាំខ្ញុំច្រឡំយាយកណាថ្ងៃទី2ខែ4 បាទ យាយក បាទ ណាតាលោកមកនេះទៅទេ បាទសាធុ ចេះមែនទែន បាទ ចូលនេះគឺចេះល្អមែន គេសុខភាពល្អ